tao tiệt, tao tiệt. Tao còn đọc bọc mà. Ơ. Ơi. Anh chăm ngu trăm khuôn mỏi mã. Chăm trăm khuôn mỏi tiệt. Tao, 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 tao. Tao chẳng phân năng ngay tao, giờ chán năng mà. Ôi nè, giờ tao ai pa quên. Tao. Đi bị chán. Tao giờ ai pa quên, ôi nè. Đã mẹ này rồi. ថ្ងៃនេះគឺជាថ្ងៃពិសេសមួយរបស់ជនជាតិជប៉ុនចាថ្ងៃនេះគឺជាថ្ងៃទី 22ខែ12ឆ្នាំ2022ចាអញ្ចឹងជនជាតិជប៉ុនគឺគាត់ទម្លាប់មានវប្បធម៌មួយគឺរៀងរាល់ថ្ងៃ 21ឬថ្ងៃ 22គឺជនជាតិជប៉ុនគាត់គិតថាគឺជាថ្ងៃដែលមានយប់វែងជាងថ្ងៃបងប្អូនយល់ទេយប់វែងជាងថ្ងៃបានន័យថា ក្រោភ្លឺបងប្អូនដូចស្រុកខ្មែរយើងអញ្ចឹងគេហៅថាក្រោភ្លឺអញ្ចឹងហើយជនជាតិជប៉ុនគាត់ទម្លាប់ដាក់ផ្លែឈើមួយចូលទៅក្នុងអាងទឹកនៅតាមផ្ទះក៏គេធ្វើអញ្ចឹងនៅហាងក៏គេធ្វើអញ្ចឹងដែរឥឡូវហ្នឹងមានម្នាក់នេះគេហៅថាផ្លែក្រូចម្យ៉ាងប៉ុន្តែមិនមែនក្រូចសម្រាប់ញ៉ាំទេក្រូចហ្នឹង គេហៅថាផ្លែក្រូចម្យ៉ាងប៉ុន្តែមិនមែនក្រូចសម្រាប់ញ៉ាំទេក្រូចហ្នឹងឈ្មោះថាយឺសភាសាជប៉ុនណាគឺជាប្រភេទក្រូចដែលគេយកសបកវាភាគច្រើនគេយកទៅធ្វើម្ហូបផ្សេងៗឬក៏គេយកធ្វើភេសជ្ជៈអីចឹងឬក៏ធ្វើបង្អែមអីចឹងគេត្រូវការប្រើសបកវាហើយក្រូចហ្នឹងនេះបងប្អូនអញ្ចឹងផ្ទះជនជាតិជប៉ុនក្តីនៅហាងកន្លែង spring bath ក៏ដោយក៏គេដាក់ដែរកន្លែងងូតទឹកអនសែនក៏ដោយក៏គេដាក់ដែរនិយាយទៅគ្រប់ទីកន្លែងនៅក្នុងប្រទេសជប៉ុន គឺកំឡុងថ្ងៃទី 21 ឬថ្ងៃទី 22 ខែ 12 ឆ្នាំរៀងរាល់ឆ្នាំគេគិតតាមចន្ទគតិគឺគេយកក្រូចហ្នឹងណាអ្នកខ្លះពុះជា 2 អញ្ចឹងទៅអ្នកខ្លះគឺគាត់ដាក់ទាំងមូលអញ្ចឹងដាក់ចូលក្នុងទឹកហើយគាត់ត្រាំខ្លួនដែលគាត់ជឿថាធ្វើឲ្យយើងអត់សូវមានជំងឺចាអត់សូវផ្ដាសាយដូចថាបើយើងផ្ដាសាយអីគឺយើងឆាប់ជាអញ្ចឹងណាចាអញ្ចឹងមានវប្បធម៌ជប៉ុនហ្នឹង ជំនឿហ្នឹងគឺតាមតំបន់ផ្សេងៗគ្នាបើបងប្អូនចង់ដឹងច្បាស់គឺបងប្អូនអាចស្រាវជ្រាវតាម Internet តាម Google ឯខ្លួនឯងឬក៏តាម Wikipedia អញ្ចឹងណាគ្រាន់តែខ្ញុំចង់បញ្ជាក់ថាគឺមានវប្បធម៌ណាមួយឥឡូវឲ្យអាយូមីគាត់យកទៅបោះនៅក្នុងអាងទឹកយូមីចាំអីដែរតោះឲ្យយូមីចាំយកកូនយូមីបោះក្នុងអាងទឹកតោះកូនណាតោះតោះតោះអានទីអានទីអានទីមកកូនមក ไอ้เด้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 ต่ะอือអត់បោកភ្លើលងឹតឆឹងមកហើយមកហើយដល់ភ្លើងហើយនេះនេះយីមីចាំឲ្យយីមីចាំអ្នកបោះក្រូចចូលក្នុងអាងទឹកនេះអញ្ចឹងចូលទឹកទឹកតោះបោះក្រូច นี่มองบ่อนยิ้มจ้องประเจี๊ยะนี่คืออ่างตึกก็ประตบตึกក្នុងផ្ទះខ្ញុំចាយីមីចាំចោលហ្នឹងកូនចោលហ្នឹងហើយបោះក្រូចហ្នឹងចោលទៅក្នុងទឹកអ่ะកូនមុតទេហេមុតទេតោះកាន់ហ្នឹងកូនកាន់ហ្នឹងហើយយីមីចាំកាន់ហើយបោះចោលក្នុងទឹកតោះឥឡូវយីមីកូនយីមីណែយកហើយបោះតោះ ยัยยัยยัยต้องเตียนต้องเตียนต้องต้องคนดังบ้างมาเออเออให้จำงูตรำครูนเหมือนหมาจำตรำครูนเตียนเออยัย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 ย
chật lõ ta ta bán này ơi ta bật về ô con mong phôn chân chim rịp lìa bye bye ta con ta
ยานี่ยายปลาเป็นปลาปงเลียงจันฉันนั่งนี่ตาเยอะปลาปลาเนี่ยเกิดเต้ปลาปลาปลาปงผมมาอุจจันฉันนั่งเลียงใช่อาริกาโต้